ជំរាបសួរបងប្អូនទាំងអស់គ្នាជួបกับខ្ញុំបាទទាំងពីរនាក់ជាបុគ្គលិកផ្នែកលក់នៅក្នុងគម្រោងបរិយាផាមថ្ងៃនេះពួកខ្ញុំទាំងពីរនាក់ចេញវីដេអូមកចង់ជំរាបជូនផ្លូវធ្វើដំណើរទៅខាងគម្រោងបរិយាផាមរបស់យើងផ្ទាល់ហ្មងដែលចំណុចចាប់ផ្ដើមរបស់យើងហ្នឹងគឺយើងចេញពីផ្សារទំនើប Aeon 3មានជ័យទៅ អញ្ចឹងកុំឲ្យខាត់ពេលយូរទៅជាមួយខ្ញុំទាំងពីរនាក់ទាំងអស់គ្នា Let's go. OK បងបងឥឡូវយើងធ្វើដំណើរតាមមហាវិថីឈិនគង់ដែលចេញពី Aeon 3 60ម៉ែត្រនេះផ្ទាល់អញ្ចឹងបងបងទាំងអស់គ្នាធ្វើការមកត្រង់រហូតនិយាយរួមនៅទីតាំងនេះអត់ស្ងាត់ទេបងបងធ្វើដំណើរឲ្យសុវត្ថិភាពអញ្ចឹងបងមកដល់កន្លែងប្រាស់នេះបងធ្វើការបត់ខាងឆ្វេងដៃ អញ្ចឹងបងបងធ្វើការបត់ឆ្វេងទៅត្រង់រហូតប្រហែលជា1នាទីទេបងបងនឹងឃើញអឆែកមណ្ឌលបល័យពុយសាសជើងឯកនៅខាងឆ្វេងដៃបងបងប៉ុន្តែបងបងត្រូវបត់ស្ដាំឡើងទៅផ្លូវ217ចកាដូងវិញអញ្ចឹងបងបងចេញបត់ស្ដាំមួយខ្ញុំទាំងអស់គ្នាមកដល់កន្លែងនេះអឺគឺលើផ្លូវ217ចកាដូងឯងបងបងបើសិនជាបងបងបត់ខាងស្ដាំដៃឡើងទៅចកាដូងវិញតែបងបងធ្វើការបត់ឆ្វេងដៃអញ្ចឹងបងបងបត់មួយខ្ញុំទាំងអស់គ្នាបងបងបត់ឆ្វេងតែមិនតិចទេបងអឺធ្វើដំណើរប្រហែលជាតែ2នាទីមកដល់ស្តុបបាគូដែលផ្លូវបែកជា4ប៉ុន្តែបងត្រូវធ្វើការទៅត្រង់ទៀតនឹងទៅដល់គម្រោងបរិយាផាមនេះ និយាយរួមបងបងនៅតំបន់នេះហាអត់ស្ងាត់ទេអឺមានអាជីវករគាត់បើកអាជីវកម្មនៅលើផ្លូវនេះហោហាតែម្ដងហើយទីតាំងនៅនេះបច្ចុប្បន្នក៏កំពុងតែអភិវឌ្ឍខ្លាំងដែរអញ្ចឹងបងបងមានឃើញខាងឆ្វេងដៃខ្ញុំគឺជាផ្សារផាច់ជ្រៃអញ្ចឹងបងបងធ្វើការបត់ស្ដាំដៃឃើញផ្លាកបរិយាឡាប់ហាមនៅខាងមុខហ្នឹងហើយ ហ្នឹងហើយបងបងទាំងអស់គ្នាអញ្ចឹងឥឡូវនេះខ្ញុំកំពុងតែនៅទីតាំងដែលបាត់ចូលគម្រោងបរិយារបស់យើងផ្ទាល់ហ្មងដែលបងបងជិះមកពីខាងស្តុបបាគូមុនហ្នឹងនៅលើផ្លូវបដោយផ្លូវ217ហ្នឹងបងបងជិះមកត្រង់បន្តិចមកនឹងឃើញផ្សារប្រៃឆៃនៅខាងឆ្វេងដៃបងបងអញ្ចឹងបងបងបាត់ស្ដាំដៃនឹងឃើញផ្លាកមួយនេះគឺបងបងបាត់ស្ដាំដៃមកត្រង់រហូតមកគឺដល់គម្រោងបរិយាឡាផាមរបស់យើងហើយ អញ្ចឹងបងបងធ្វើការបត់ស្ដាំមកអញ្ជើញមកត្រង់នឹងឃើញមានមន្ទីរពេទ្យម៉ាលីបុតនៅខាងស្ដាំដៃដែរបងបងហើយនៅទីតាំងជុំវិញនេះគឺមានផ្ទះប្រជាជនដែលគាត់បើកអាជីវកម្មតអ្វីដែលពិសេសនៅខាងស្ដាំដៃនឹងដែរគឺយើងមានបរិយាលផាមកំឡុងទី1ដែលជាផ្ទះអាជីវកម្មនៅខាងមុខនេះដែលមានជាភ្ញៀវគាត់បើកអាជីវកម្មហោហែនៅខាងលើផ្លូវនឹងតែម្ដងយេឥឡូវយើងមកដល់គម្រោង Palm Spring ហើយបងអញ្ចឹងទៅជួបស្រីស្អាតប្រុសស្អាតយើងម្ដងទៀត Let's go. OK បងបងទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងតែឈរនៅក្នុងគម្រោងបរិយាឡាផាមរបស់យើងហើយបងបងឃើញស្រាប់ហើយពេលបងបងជិះមកដល់ហ្នឹងគឺឃើញផ្លាកបរិយាឡាផាមអញ្ចឹងហ្មងហើយបងបងគ្រាន់តែជិះចូលខាងក្នុងទៅគឺការិយាល័យលក់របស់យើងគឺនៅខាងក្នុងហ្នឹងឯណាបងបងទាំងអស់គ្នា អញ្ចឹងបងបើសិនជាយើងចង់ធ្វើដំណើរពីគម្រោងយើងទៅពលានយន្តហោះថ្មីយើងធ្វើដំណើរតាមណាហើយត្រូវចំណាយពេលរយៈពេលប៉ុន្មាន អូសម្រាប់ពីបរិយាឡាផាមទៅពលានយន្តហោះថ្មីចំណាយតែជាង10នាទីឯអូនអញ្ចឹងតោះបងជួនឯងទៅហ្មងណា